សុខផ្លូវចិត្តពិតលំបាកយ៉ាក់នឹងបានព្រោះសន្តានចង់សុខសានតែកាមសុខហេតុដូច្នេះទើបកិលេសនាំស្មាញស្មុកផុតពីសុខធ្លាក់ចូលទុក្ខទោសកាមាអ្នកមានសិលនៅទីណាក៏ស្អាតល្អអ្នកមានធម៌នៅទីណាក៏បានសុខអ្នកមានបុណ្យរីករាយទៅលោកខាងមុខអ្នកមានភ័ព្វបានផុតទុក្ខនៅពីណងព្រះពុទ្ធប្រៀបដូចផ្កាឈូករីកល្អព្រះធម៌បវរដូចកេសរផ្កាព្រះសង្ឃដូចឃ្មុំក្រេបល្អងបុប្ផាលុះលោកុត្តរាឧបមាក្បាលទឹកពន្លឺទៀនបំភ្លឺនេត្រាពន្លឺបញ្ញាបំភ្លឺដួងចិត្តពន្លឺសុរិយាកំចាត់ងងឹតពន្លឺផ្លូវចិត្តកំចាត់មោហាក្នុងលោកនេះមិនមានឡើយនៅសេចក្តីសុខរហូតហើយក៏មិនមានសេចក្តីទុក្ខរហូតទៅនោះដែរគឺមានតែការប្រែប្រួលប៉ុណ្ណោះដែលរហូតជានិច្ចពីមុនមកខ្ញុំតែងគិតថាបើមានគេស្រឡាញ់ទើបបានសុខហើយអស្ចារ្យក្នុងជីវិតទៀតផងឥឡូវនេះខ្ញុំយល់ហើយត្រឹមតែចេះស្រឡាញ់ខ្លួនឯងឲ្យបានល្អទៅក៏មានសេចក្តីសុខហើយដែលសំខាន់គឺទឹះដៅមួយថ្ងៃមួយថ្ងៃកន្លងទៅអ្នកដែលធ្លាប់រាប់គ្នាខ្លះស្លាប់ខ្លះជរាអ្វីអ្វីត្រូវពេលវេលាលេបយកទៅអស់អ្នកមានទ្រព្យច្រើនក៏ដូចជាក្របើមិនចេះគ្រប់ទេនោះទោះអ្នកមានឫទ្ធិអំណាចធំប៉ុណ្ណាទីបំផុតក៏មិនធំជាងមឈូសដែរដូច្នេះអ្វីជាប្រយោជន៍ដែលត្រូវធ្វើក៏បីធ្វើឲ្យបានលឿនលឿនទៅចំណែកអ្វីអ្វីដែលត្រូវលះបង់ក៏ប្រញាប់លះបង់ឲ្យហើយទៅដែរព្រោះលោកនេះមិនមែនជាស្រុកដែលយើងត្រូវនៅនោះទេ